នឹងជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ប្រមិន Channel ដើមផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាច្បាស់ហើយក្រោយផ្អល់ករណីមន្ត្រីនគរបាលនារីប្តឹងលោកស្នងការខេត្តកំពង់ធំរឿងធ្វើអំពើអសីលធម៌ពេលនេះឯកឧត្តមនៃសាវឿនបានបញ្ជាក់បាទយ៉ាងច្បាស់ដូចនេះថាបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីនេះលោកស្នងការពាក់ផ្កាយ2ខេត្តកំពង់ធំរងនឹងការចោទប្រកាន់យ៉ាងចាស់ដៃអំពីមន្ត្រីនគរបាលដែលជាស្ត្រីនារីបាទប្រមាណអ្នកបានធ្វើការប្តឹងចំពោះលោកដែលលោកបានប៉ុនប៉ងបាទបៀតបៀនកេរ្តិ៍ខ្មាស់របស់ស្ត្រីហើយពាក់ព័ន្ធជាមួយនឹងប៉ុនប៉ងនេះផងដែរលោកព្រមទាំងប្រើប្រាស់ពាក្យសម្ដីគំរាមកំហែងបាទព្រមទាំងបាទសន្យាផ្ដល់ឋានន្តរស័ក្តិឲ្យទៀតផងបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អគ្គស្នងការនគរបាលជាតិឯកឧត្តមនាយឧត្តមសនីឯកសន្តិបណ្ឌិតនិតសវឿននៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2020លោកបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងពាក់ព័ន្ធជាមួយនឹងពាក្យបណ្ដឹងរបស់មន្ត្រីនគរបាលនារីដែលប្តឹងលោកឧត្តមសនីតោអកុសលស្នងការនគរបាលខេត្តកំពង់ធំនោះឯកឧត្តមបានបញ្ជាឲ្យមានការស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់ហើយពេលនេះក្រុមស៊ើបអង្កេតបានចុះទៅដល់កន្លែងខេត្តកំពង់ធំហើយឯកឧត្តមបានបន្ថែមថាបើក្រុមស៊ើបអង្កេតរកឃើញដោយការចោទប្រកាន់នោះមែនឯកឧត្តមនឹងចាត់វិធានការតាមផ្លូវច្បាប់ដោយមិនលើកលែងឡើយសូមជម្រាបផងដែរថាលោកឧត្តមសនីតោអកុសលស្នងការនគរបាលខេត្តកំពង់ធំកំពុងតែរងនឹងការចោទប្រកាន់ពីសំណាក់កូនចៅរបស់ខ្លួនដែលជាបាននគរបាលនារីជាច្រើនរូបនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំថាបានប្រព្រឹត្តអំពើអសីលធម៌យ៉ាងខ្លាំងដោយបំពានគេភេទរបស់ស្ត្រីនគរបាលនារីយ៉ាងធ្ងន់ធ្ងរបំផុតនេះបើយោងទៅតាមលិខិតមួយច្បាប់កាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2020ថ្មីនេះហើយនៅក្នុងលិខិតនោះមានបានបញ្ជាក់ស្នើសុំសម្ដេចកលាហុំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមេតាមានវិធានការចំពោះស្នងការដ្ឋាននគរបាលខេត្តកំពង់ធំនេះនៅក្នុងលិខិតដដែលនគរបាលជានារីជាស្ត្រីជាច្រើនរូបបានរៀបរាប់អំពីអំពើអសិលធម៌របស់លោកអុកកុសលបាទស្រដៀងគ្នាជាការបាទដែលលើកឡើងថាដោយជាការដឹកនាំបង្កើតបពុនិយមខ្សែស្រឡាយប្រព្រឹត្តអំពើពុករលួយនិងបញ្ហាជាច្រើនទៀតនគរបាលជានារីចូលទៅជួបគាត់ម្ដងបាទគឺមួយចំនួនគឺជួបនៅក្នុងរឿងបែបអសិលធម៌ហើយក៏មាននគរបាលនារីខ្លះជួបរឿងឈឺចាប់ត្រូវបែកបាក់គ្រួសារហើយកន្លងមកនារីនគរបាលទៅបំភ្លឺនៅបាននាយកដ្ឋានបុគ្គលិករួចហើយប៉ុន្តែពុំមានយុត្តិធម៌នៅឡើយទេនៅក្នុងនោះផងដែរនារីដែលជាមន្ត្រីនគរបាលដែលធ្លាប់បានលោកផ្កាយ2បានលូកលាន់នោះបានធ្វើការប្តឹងផ្ដាល់រហូតទៅដល់សម្ដេចកលាហោមសោកខេងទៀតផងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា